បីជាបុណ្យចូលឆ្នាំប្រពៃណីចិនវៀតណាមទើបតែបញ្ចប់ទៅថ្មីថ្មីក៏ពិតមែនប៉ុន្តែនៅតាមបណ្ដាទីផ្សារនានាក៏នៅតែមានភាពមមាញឹកក្នុងការលក់ដូរដដែលយ៉ាងណាមិញបើតាមការឲ្យដឹងតាមរាជអាជីវករនៅតាមបណ្ដាផ្សារមួយចំនួនក៏បានឲ្យដឹងដែរថាមុននឹងក្រោយពេលចូលឆ្នាំប្រពៃណីចិនវៀតណាមការលក់ដូរហាក់បីដូចជាប្រហាក់ប្រហែលគ្នាដោយឡែកមានតែកំឡុងពេលចូលឆ្នាំប្រពៃណីចិននិងវៀតណាមបរិបចាប់ពីថ្ងៃចូលឆ្នាំទី1គឺរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី5កុម្ភៈដល់ថ្ងៃទី7កុម្ភៈហាក់ដូចជាស្ងប់ស្ងាត់បន្តិចបាទកន្លងពេលចូលឆ្នាំចិនគឺអ្នកតេញច្រើនព្រោះអីជាចូលឆ្នាំចិនហើយនិងវៀតណាមប្រជាជនទូទៅគឺគេត្រូវការសែនគ្រប់គ្នាហ្នឹងបាទមុនចូលឆ្នាំចិនគឺមនុស្សតេញច្រើនខោពីចូលឆ្នាំចិនហើយគឺរៀងវើបន្តិចប៉ុន្តែការលក់ដូរនៅតែដាច់ធម្មតាយ៉ាងណាមិញបើតាមប្រសាសន៍លោករិទ្ធចម្រើនស្ថាបនិកនៃផ្សារអាហារធម្មជាតិក៏បានជម្រាបតាមរយៈទូរស័ព្ទដែរថាយើងខ្លោចចុះជាមួយក្នុងកំឡុងពេលចូលឆ្នាំ3ថ្ងៃណាហើយដោយសារតែយើងជឿជាក់ថាអូស៊ីតានចូលឆ្នាំចិនមកហូបពេញលើទឹកហ្នឹងគាត់មិនមកពេញនៅខែទៅនោះទេដោយសារអ្នកនៅពេញរបស់យើងគឺច្រើនទាំងតែតែនមកសំខាន់ណាស់ដោយមកធម្មតាប្រាប្រាមកវិញក៏បញ្ជាក់ថាទោះបីជាអត្រានៃតម្លៃលក់ដូរមុននឹងក្រោយចូលឆ្នាំប្រពៃណីចិនវៀតណាមមានការថយបន្តិចមែនប៉ុន្តែការរកចំណូលរបស់អាជីវករនៅតែធម្មតាក៏ព្រោះតែបងប្អូនដែលមានខ្សែស្រឡាយកាត់ចិនវៀតណាមនៅតែបន្តអបអរនិងសែនព្រេនរហូតដល់ពិធីហែអ្នកតាតាមប្រពៃណីចិនវៀតណាមនៅឡើយ